ប្រទេសណាមីប៊ីក្រុងសម្លាប់សត្វព្រៃជាង700ក្បាលយកសាច់ចែកប្រជាជនអត់ឃ្លានណាមីប៊ីក្រុងនឹងសម្លាប់សត្វព្រៃជាង700ក្បាលរួមទាំងសត្វដំរីសេះបង្កងនិងដំរីទឹកហើយចែកចាយសាច់របស់ពួកវាដល់ប្រជាជនដែលជួបប្រទះបញ្ហាអសន្តិសុខស្បៀងខណៈដែលប្រទេសនេះជួបនឹងគ្រោះរាំងស្ងួតដ៏អាក្រក់បំផុតក្នុងរយៈពេល100ឆ្នាំក្រសួងបរិស្ថានរុក្ខាប្រមាញ់និងទេសចររបស់ប្រទេសនេះបានប្រកាសថាសត្វដែលនឹងត្រូវសម្លាប់រួមមានដំរីចំនួន83ក្បាលដំរីទឹក30ក្បាលក្របី60ក្បាលឆ្លូស50ក្បាលគោព្រៃ100ក្បាលនិងសេះបង្កងចំនួន300ក្បាលដោយផ្ដល់សាច់ជិត55,000តោនសត្វទាំងនេះនឹងត្រូវយកចេញពីអូសានជាតិនិងតំបន់សហគមន៍ហើយនឹងត្រូវសម្លាប់ដោយអ្នកប្រមាញ់អាជីពគោលបំណងនៃកម្មវិធីនេះគឺដើម្បីជួយសម្រាលផលប៉ះពាល់នៃគ្រោះរាំងស្ងួតនៅក្នុងប្រទេសអាហ្វ្រិកភាគនិរតីប្រទេសណាមីប៊ីបានប្រកាសដាក់ប្រទេសក្នុងភាពអាសន្នក្នុងខែឧសភាដោយសារផលប៉ះពាល់នៃគ្រោះរាំងស្ងួតកាន់តែអាក្រក់ទៅអាក្រក់ទៅប្រជាជនប្រមាណ1.4លាននាក់ប្រហែលពាក់កណ្ដាលនៃចំនួនប្រជាជនត្រូវគេរំពឹងថានឹងប្រឈមមុខនឹងកម្រិតខ្ពស់នៃអសន្តិសុខស្បៀងអាហារធ្ងន់ធ្ងរកម្មវិធីសម្លាប់សត្វនេះនឹងជួយកាត់បន្ថយសម្ពាធលើប្រភពទឹកនៅក្នុងតំបន់ដែលមានសត្វព្រៃច្រើនវាក៏មានគោលបំណងកាត់បន្ថយគ្រោះថ្នាក់ពីការប្រឈមមុខគ្នារវាងសត្វដំរីនិងមនុស្សដែលអាចកើនឡើងក្នុងអំឡុងពេលគ្រោះរាំងស្ងួតនៅពេលដែលសត្វស្វែងរកអាហារនិងទឹកណាមីប៊ីគឺជាប្រទេសមួយក្នុងចំណោមប្រទេសអាហ្វ្រិកខាងត្បូងជាច្រើនដែលកំពុងប្រឈមមុខជាមួយគ្រោះរាំងស្ងួតដ៏សាហាវដែលជំរុញដោយបាតុភូតអាកាសធាតុអេលីណូនិងវិបត្តិអាកាសធាតុដែលបង្កឡើងដោយមនុស្ស Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia